ចាប់តាំងពីឆ្នាំណាមកបានបញ្ហារោគាភិសិទ្ធនឹងចេញមកនៅលើមុខយូរដែរយូរដែរប្រហែលឆ្នាំហើយមកដល់ឆ្នាំហើយនឹងយូរយីមានទៅពេលដែរទៅពេលគេថាគេអត់ស្គាល់គេអត់ស្គាល់តែពេលអីកាលម៉ាគេថាអត់ស្គាល់អត់តែពេលកាលម៉ាគេថាអត់ស្គាល់អត់ស្គាល់យូរលុយយកទៅយកបងយកទៅគាត់អលោកព្រះគេថាមើលគេទេ ហើយសាច់ដែលដុះពេញមុខរបស់លោកអ៊ំហ្នឹងតើវាមានការឈឺចាប់ទេអត់ឈឺអត់ឈឺទេដុះពេញហ្នឹងមកដុះពេញហើយអត់មានទុំទេនៅខ្ចីនឹងរហូតអត់មានធ្លាក់អីមួយមួយយ៉ាងហ្នឹងណាអត់ទេអត់មានអីទេក៏អត់អីទេអត់ល្មមអត់អីទេក៏អត់ល្មមអត់ទេហីម្យ៉ាងដែរយ៉ាងហើយដៃហើយអត់ដែរទុំហើយចឹងហ្នឹងហើយ មានគ្រួសារទេអត់មានទេអត់មានទេនៅមួយប្អូននៅមួយប្អូនអត់ដែលមានគ្រួសារតើសោះអត់ទេហើយលោកយាយលោកអ៊ំមានណាបញ្ហាសាច់ដុះនៅលើមុខនឹងពេញខ្លួននឹងពេលនោះលោកអ៊ំអាយុប្រហែលឆ្នាំដែរលើ 64 ហើយប្រហែលឆ្នាំហើយដែលមានសាច់កើតវាកាលពីជំនាន់នោះកាលខ្ញុំអាយុ 25 ហើយចាប់ដុះមកចាប់ដុះទៅដល់ហើយ ហើយចាប់ដុំមកចាប់ដុំទៅដល់ហើយអាពងនៅលើមុខហ្នឹងកាន់តែធំឡើងធំឡើងឬគាត់នៅតែប៉ុណ្្នឹងរហូតប៉ុណ្្នឹងឯងអត់ធំអត់ទូចអត់ទេហើយអាធំប៉ុណ្្នឹងឯងដុំមកធំប៉ុណ្្នឹងហ្មងឬក៏វាធំតិចដល់ទីម្ដងធំតិចដល់ទីម្ដងហ្នឹងអានោះក៏មិនទូចទូចទេណាដល់ធំទៅហើយខ្នងដែលដុះសាច់ហ្នឹងពេលដែលលោកអ៊ំទទួលទានម្លែងទៅមិនរំខានទេអត់ទេ គេលឺអពងហ្នឹងតើដូចពូកយើងស្រួលដូចពូកយើងបាត់ស្រួលទេបាត់ស្រួលទេបាត់ដំណោះយ៉ាងទៅចាតែពីយកស្រៀងដែរបាទដឹកអៀងគេស្រៀងទៅចាហើយចាប់ត្រៃលោកយាយរស់ស្អីដែរដេស្លឹកលក់ដេស្លឹកលក់ដេស្លឹកអីដែរស្លឹកត្នោតស្លឹកត្នោតដេអីដែរដេគាត់ណោគេលក់គេស្បាត់តិចទៅដូតលក់ឲ្យគេទៅហ្នឹងហើយហើយលោកយាយ ចេះឡើងដើមស្នោតដែរអត់ទេជួលគេកាប់ជួលគេហើយលោកយាយបានចំណេញប៉ុន្មានដែរចំណេញតិចតួចហ្នឹងប្រហែលដែរបានប្រហែលហ្នឹងមួយថ្ងៃហ៎មួយថ្ងៃបានប្រហែលហ្នឹងយាយវាទៅនីយហើយវាទៅនីយក៏ប្រហែលហ្នឹងដល់ចូលដល់ចឹងលោកយាយអត់មានជឿចាំអីទេមកហើយទៅពេទ្យគេថាអត់ដឹងជំងឺហ្នឹងមកពីបញ្ហាអីកើតដឹងហើយលោកយាយរស់នៅធម្មតាទៅធម្មតាទៅ អូយលោកយាយវាទៅនីយណាស់ចាំអត់មានជឿចាប់អីទេមកអត់ទេចាអរគុណលោកយាយណាស់